គេណាស់ណាតោវិភាសាគ្នាដើម្បីបានស៊ើបអើបាញ់ទម្លាក់មីស៊ីលរុស្ស៊ីវេប្រាលើទឹកដីអ៊ុយក្រែនយោងតាមការចុះផ្សាយរបស់គេហទំព័រនៃសាព័ត៌មានមីលីណូចុះផ្សាយកាលពីខែទី4កញ្ញាបានអដងថានៅក្នុងនេះក្រុមប្រទេសនៃមេដឹកនាំអង្គការយូថេណាតូបានកំពុងតែពិភាក្សាគ្នាអំពីលទ្ធភាពដែលផ្ដល់សិទ្ធិឲ្យប្រទេសមួយចំនួនសម្ព័ន្ធមិត្តរបស់ណាតូនៅរកខាងកើតអាចបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីដែលវាហោះលើលំហអាកាសនៃប្រទេសអ៊ុយក្រែនប្រធានាធិបតីនៃប្រទេសលីទុយានីគីតានាសណូសិនដាប្រធានាធិបតីនៃប្រទេសប៉ូឡូនអង្គជាឌូដាបានអដងថាកិច្ចប្រជុំរបស់មេដឹកនាំ NATO នៅអរ៉ុបខាងកើតនេះហើយជាមួយគ្រីពីខ្លៃនៃអាសនសពសារពរពីរុងគ្រាបមួយកាលពីថ្ងៃពុធទី4កញ្ញានៅទីក្រុងវ៉ាស៊ីវី13ពិនិត្យមើលលទ្ធភាពនៃការប្រប្រាស់សិទ្ធិវេកបកករណីដែលត្រូវឆ្លើយតបយ៉ាងណាចំពោះការវេប្រាដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីបាទទោះជាបាញ់លើលំហអាកាសនៃប្រទេសអ៊ុយក្រែនក៏ដោយនោះគឺត្រូវតែអាចបញ្ទម្លាក់ប្រទេសជាច្រើននៃសមាជិក NATO បានព្រោះអាមេរិកគិតថាលើប្រធានបទនេះដែររួមគ្នាចេញសេចក្តីសម្រេចកម្រិតខ្ពស់បំផុតមួយរបស់អង្គការយុទ្ធណាតូបាក់សិតអប្រតិអរ៉ុបខាងកើតប្រប្រាអាវុធរបស់ណាតូបញ្ចម្លាក់គ្រាប់ពីស៊ីរបស់រុស្ស៊ីដែលខុសលំហអាកាសនៃប្រទេសអ៊ុយក្រែនប្រធានាធិបតីនៃប្រទេសលីទុយានីណូសិនដាបានបញ្ជាក់ថាសមាជិកនៃប្រទេសណាតូបានបើកការពិភាក្សាគ្នាលើប្រធានបទនេះហើយនៅពេលនេះគឺពួកគេមិនទាន់សម្រេចអ្វីនៅឡើយទេតែអាចថាការបើកភ្លើងគូបតិជាពំរុញនោះទីដែលផ្ដល់សិទ្ធឲ្យសមាជិកណាតោប្រប្រាអាវុធរបស់ណាតោឬក៏អាវុធផ្ទៃក្នុងរបស់ពួកគេបាញ់ទម្លាក់មីស៊ីលរបស់រុស្ស៊ីដែលហោះចូលទឹកដីនៃលំហអាកាសប្រទេសអ៊ុយក្រែនប្រធានាធិបតីប៉ូឡូនអង់ជេដូដាបានថ្លែងកាលពីខែកុម្ភៈឲ្យថាមានកិច្ចប្រជុំមួយនៅទីក្រុងប៉ារីសនៃប្រមុខរដ្ឋរបស់ណាតោអំពីសំណើរបស់ប៉ូឡូនដែលសុំប្រសិទ្ធបាញ់ទម្លាក់មីស៊ីលរបស់រុស្ស៊ីនិងដ្រូនរបស់រុស្ស៊ីហោះលើលំហអាកាសនៃប្រទេសអ៊ុយក្រែនតែត្រូវបានប្រទេសមួយចំនួនចំទាស់ប៉ុន្តែនៅពេលនេះមានដល់ពេលហើយដែលมันអាចចំទាស់បានទៀតនោះទីលោកក៏សម្គាល់ថាទំនិត45ព្រះទីបំផុតក៏ទទួលបានការគ្រប់គ្រងពីប្រទេសជាច្រើនហើយរដ្ឋាភិបាលអ៊ុយក្រែនក៏ចាត់ទុកថាវាជាចំណែកមួយក្នុងការការពារអធិបតេយ្យរបស់ប្រទេសនៅអរ៉ុបខាងកើតផងដែរមិនត្រឹមតែជួយអ៊ុយក្រែននោះទីបើទោះយ៉ាងនេះក្តីប្រធានាធិបតីប៉ូឡូនក៏សម្គាល់ថាប្រជាមានការពិបាកក្នុងការធ្វើសេចក្តីសម្រេចនេះយ៉ាងហោចណាស់ឲ្យប្រទេសក្នុងអរ៉ុបខាងកើតនេះជួយសេចក្តីសម្រេចដែលខ្លួនឯងជាមួយនឹងការប្រប្រាស់សិទ្ធិរបស់ខ្លួនអង្ជេដូដាបានអដងថាការពិភាក្សាឥឡូវនេះត្រូវប្រពៃបន្តទៀតតែលោកសង្ឃឹមថានឹងទទួលបានការបាត់ភ្លឿនគីវពីក្រុមប្រទេសណាតូនិងសមាជិកណាតូដែលមានសម្លេងច្រើនលោកដើម្បីគ្រប់គ្រងរឿងនេះលោកសង្កត់ធ្ងន់ថាក្រុមមីស៊ីលរបស់រុស្ស៊ីដែលហោះលើលំហអាកាសនៃប្រទេសអ៊ុយក្រែនពេលខ្លះក៏វាសម្ដៅមកលើដែនដីនៃប្រទេសអង្គការយុទ្ធណាតូផងដែរវាសម្ដៅលើលំហអាកាសរបស់ប្រទេសសមាជិកណាតូគឺត្រូវតែបានទម្លាក់វាឲ្យបានមុនបន្តរត់បដាវៀតមកហោះចូលដែនដីណាតូនោះទីតាពីថ្ងៃទី2កញ្ញាណាតូបានមហាថាសិទ្ធិរបស់សមាជិកណាតូដើម្បីការពារលំហអាកាសរបស់ខ្លួនពីការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីទីជាទីរងចាំបាច់តែមានការប្រយ័ត្នអំពីផលវិបាកដែលអាចកើតមានចំពោះសម្ព័ន្ធភាពណាតូទាំងមូលប្រសិនបើមានការចាប់ផ្ដើមបាញ់ទម្លាក់ក្រុមមីស៊ីលរបស់រុស្ស៊ីនៅក្បែរព្រំដែនអ៊ុយក្រែននោះហើយចាំមិនចាំវាខ្លាយទីជានៅ
បីហើយថាការចូលពាក់ព័ន្ធផ្ទាល់របស់ NATO ក្នុងសង្គ្រាមរុស្ស៊ីលើទឹកដីអ៊ុយក្រែនអ្នកនាំពាក្យសម្រាប់អង្គការយុទ្ធនាការក៏បានថ្លែងថាសម្ព័ន្ធភាពរបស់ NATO មានលទ្ធភាពក្នុងការការពារលំហអាកាសរបស់ខ្លួនមានលទ្ធភាពក្នុងការការពារកម្រិតកំហែងរបស់រុស្ស៊ីហើយ NATO មិនមែនជាភាគីជំនួសជាមួយនៅរុស្ស៊ីទេហើយក៏មិនចង់ជំរុញផ្ទាល់ជាមួយនៅរុស្ស៊ីផងដែរតែប្រមាថាបើសម្ព័ន្ធមិត្តរបស់ខ្លួនបានតម្លាក់គ្រាប់ពីស៊ីលនោះវាអាចមានផលវិបាកទាំងមូលដល់អឺរ៉ុបនិងសម្ព័ន្ធភាពកាលពីថ្មីៗនេះរដ្ឋមន្ត្រីការបរទេសនៃប្រទេសប៉ូឡូនរ៉ាដូស្លាវស៊ីកូស្គីបាននិយាយថាប៉ូឡូនចាប់បាច់ត្រូវតែបាញ់តម្លាក់គ្រាប់ពីស៊ីលរបស់រុស្ស៊ីបើទោះវាហោះនៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនក៏ដោយព្រោះវាហោះសំដៅមកលើលំហអាកាសនៃប្រទេសប៉ូឡូនកាលពីខែទី26សីហានៅខណៈដែលរុស្ស៊ីបាញ់មីស៊ីលស្រូចចូលទៅលើទឹកដីអ៊ុយក្រែនរុស្ស៊ីបានមីស៊ីលបាលីស្ទិកមីស៊ីលគ្រោះដតៃជាង130ក្រាំផ្លុំប្រទេសប៉ូឡូនបានបង្ហោះយន្តហោះជប៉ុនរបស់ខ្លួនសង្កាន់នៅលើលំហអាកាសដើម្បីត្រៀមលក្ខណៈប្រសិនបើគ្រាប់មីស៊ីលរបស់រុស្ស៊ីហោះក្បែរនឹងព្រំដែនរបស់ប៉ូឡូនគឺត្រូវតែបាញ់ទម្លាក់ប៉ូឡូនបានប្រកាសថាការបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីវាគ្មានអ្វីក្រៅពីប៉ូឡូនការពារទឹកដីរបស់ខ្លួនលំហអាកាសរបស់ខ្លួនគឺគ្មានខុសច្បាប់ដូចគេប្រធានាធិបតីប៉ូឡូនបានប្រាប់ទៅកងទ័ពឲ្យប្រុងប្រយ័ត្នបំផុតឲ្យត្រូវដំឡើងប្រព័ន្ធការពារដារកាសជាសកម្មដើម្បីឆ្លើយតបនៅអ្វីដែរការវាយជ្រួតជ្រោះណាមួយដែលក្រុមមីស៊ីលរបស់រុស្ស៊ីគឺត្រូវតែបានស្កាត់ទម្លាក់ជាបន្ទាន់តែសូមជម្រាបថាប៉ូឡូនជាប្រទេសដ៏ធំមួយនៅអឺរ៉ុបខាងកើតមានព្រំដែនវល់វើជាប់នឹងអ៊ុយក្រែនប្រទេសនេះត្រូវគេមើលឃើញថាខ្លាចជាកំណាំងទ័ពស្នូលនៅអឺរ៉ុបខាងកើតដ៏ធំបំផុតគឺចាប់តាំងពីអ៊ុយក្រែនទៅរំកាឈ្លានពានពីរុស្ស៊ីមកដល់ហើយចាប់ពីនោះមកគឺរដ្ឋាភិបាលប៉ូឡូនបានបញ្ចេញកញ្ចប់ថវិកាលើវិស័យការពារជាតិច្រើនពាន់លានដុល្លារដោយទិញអាវុធធុនធ្ងន់ពីពួកបច្ចេកប្រទេសនិងពីប្រទេសកូរ៉េខាងត្បូងប៉ូឡូនបានទិញរថក្រោះធុនធ្ងន់ពីប្រទេសកូរ៉េខាងត្បូងជាច្រើនរថក្រោះគ្រប់ប្រភេទធំជាច្រើនមិនគ្រប់ផងដែរមិនតែប៉ុណ្ណោះប៉ូឡូនបានទិញប្រព័ន្ធការពារដារកាសប៉ាត្រីយូតពីសហរដ្ឋអាមេរិកថែមទៀតនៅលើទឹកដីនៃប្រទេសប៉ូឡូននេះមានកងទ័ពសហរដ្ឋអាមេរិកច្រើនជាងគេទាំងអស់អាមេរិកដាក់ពង្រាយប្រព័ន្ធការពារដារកាសប៉ាត្រីយូតអាមេរិកដាក់ពង្រាយរថក្រោះនិងគ្រប់ប្រភេទធំនៅលើទឹកដីប៉ូឡូនអស់ទៅហើយហើយដែរសហរដ្ឋអាមេរិកជាមេរំនាំធំជាងគេនៅក្នុងសមាជិកនៃអង្គការ NATO នោះដែលដាក់ពង្រាយទ័ពជាច្រើនលើបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតនោះដែលជាការត្រៀមក្នុងការទប់ទល់ករណីសង្គ្រាមដែលហៀចេញពីអ៊ុយក្រែនចូលសមាជិកអឺរ៉ុបរបស់ NATO មាននឹងខ្លាចទៅជាសង្គ្រាម NATO និងរុស្ស៊ីនៅអឺរ៉ុបខាងកើតនេះ NATO ដាក់ពង្រាយទ័ពប្រមាណជា80ម៉ឺននាក់រួចទៅហើយហើយរកគ្រោះរពាដៃត្រៀមដល់ទៅ20ម៉ឺនគ្រឿងក្នុងការដាក់ពង្រាយនៅអឺរ៉ុបខាងកើតត្រៀមករណីសង្គ្រាម NATO និងរុស្ស៊ីផ្ទុះឡើង NATO តែជាធូតសម្យុទ្ធញឹកញាប់ជាសម្យុទ្ធអាកាសសម្យុទ្ធនាវាចម្បាំងសម្យុទ្ធជើងគោកតាមព្រំដែនរបស់ប្រទេសនៅអឺរ៉ុបខាងកើតជាពិសេសនៅព្រំដែនរបស់ប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីដូចជាប្រទេសហ្វាំងឡង់ប្រទេសអេស្តូនីលីទុយានីឡាត្វីសតៃ NATO បានធ្វើសម្យុទ្ធជើងគោករបស់ខ្លួនតបជាអាការរបស់ខ្លួនលើទឹកដីរបស់ប្រទេសនេះគឺប្រព័ន្ធការពារដារកាសរបស់ NATO ដាក់ពង្រីករួចរាល់ហើយរុស្ស៊ីមិនទាន់ឃើញព្រឹត្តិការណ៍ចំពោះការកម្រៀកកំហែងរបស់ប៉ូឡូនដែលកម្រៀកបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់ខ្លួននោះទេរុស្ស៊ីតែងតែកម្រៀកកំហែងចំណុចមួយពិសេសបំផុតនោះប្រឆាំងនឹងការមិនឲ្យសមាជិក NATO បញ្ជូនទ័ពចូលទៅអន្តរាគមន៍ជួយគាំទ័ពអ៊ុយក្រែននោះទេក្រុងមូស្គូពន្យល់ថាបើប្រទេសណានាំទ័ពចូលទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនវាដល់ពេលហើយដែលរុស្ស៊ីត្រូវវាប្រាប់បាញ់មីស៊ីលកំទេចប្រទេសនោះប្រទេសប៉ូឡូនដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននេះលើទឹកដីនៃប្រទេសប៉ូឡូនគឺមានកងកម្លាំងនៃកងអង្គភាពថ្មីរបស់អ៊ុយក្រែនដែលរៀបចំឡើងឧបត្ថម្ភដោយប៉ូឡូនហើយមានទ័ពបំរុងដែលទើបជ្រើសរើសថ្មី
ីចេញពីយុវជនជនជាតិអ៊ុយក្រែនជាជនភេសជ្ជៈនៃសង្គ្រាមពួកគេទៅនៅលើទឹកដីនៃប្រទេសប៉ូឡូនជាច្រើនលានអ្នកលោកយ៉ាងហោចណាស់15ម៉ឺននាក់បានស្ម័គ្រចិត្តការវុធដើម្បីចូលបម្រើកងទ័ពការពារមាតុភូមិរបស់ពួកគេទ័ពបម្រុងចំនួន 35,000 នាក់ដែលវឹកវើហើយនោះត្រូវបញ្ជូនចូលទឹកដីអ៊ុយក្រែនវាជាកងទ័ពជនជាតិអ៊ុយក្រែនរុស្ស៊ីតែងតែដាក់ការបារម្ភថាទ័ពទាំងនោះក៏វាជាទ័ពរបស់ប៉ូឡូនផងដែរប្រធានាធិបតីប៉ូឡូនអង់ជេដូដាគឺជាសម្ព័ន្ធមិត្តដ៏ខ្លាំងបំផុតរបស់លោកប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេឡែនស្គីមានរំលងរូបនេះតែងតែធ្វើទស្សនកិច្ចទៅកាន់ទីក្រុងគីវប្រទេសអ៊ុយក្រែនហើយចុងក្រោយកាលពីខែទី24សីហាលោកអង់ជេដូដាបានទៅថ្លែងសន្និសីទថានៅទីក្រុងគីវនៅចំពោះវេទិកាមួយប្រពៃទីបុណ្យអាយក្រិកជាតិរបស់ប្រទេសអ៊ុយក្រែននៅក្នុងសេចក្តីថ្លែងការណ៍របស់លោកអង់ជេដូដាប្រធានាធិបតីប៉ូឡូនលោកបានសច្ចាថាប៉ូឡូនត្រូវតែការពារទឹកដីរបស់ខ្លួនប៉ុន្តែត្រូវតែការពារមិនឲ្យអ៊ុយក្រែនចាញ់សង្គ្រាមដាច់ខាត